បាទអញ្ចឹងឥឡូវយើងមកខាងបរិយពេញហួតបាទពេញហួតនឹងស្នាមកទៅជាវហៅមកតឡើងម៉ូទ័រជំនួញទឹកគាត់ណាអញ្ចឹងគាត់មានម៉ូទ័រស្រាប់គាត់យកតាចប់សម្ភារៈទៅយោហើយនឹងពលកម្មទេអញ្ចឹងយើងទៅធ្វើការរៀបចំឲ្យភៀវណានេះម៉ូទ័រដែលជួយទឹកហើយគាត់ជួយទឹកហើយមានទីតាំងដែលត្រូវដាក់បាទគឺយើងចោះដែកចោះដែកនេះយកចូលទៅក្នុងអីកុងតឺទឹករបស់ខាងរដ្ឋកោនៅខាងនេះអញ្ចឹងយើងចោះដែកនេះយកចូលទៅក្នុងដើម្បីធ្វើការជួបជាមួយម៉ូទ័រណាបាទខាងក្នុងបាទអញ្ចឹងយើងត្រូវកាត់ទៅយូរបាទ27 21នោះផ្ដាច់ចេញទាំងអស់ដើម្បីបំបែកវាបាទហើយបាទយើងចោះគៀននេះគឺវាចោះខាងលើដើម្បីយកទៅយូរចេញណាចាំតិចទៀតខ្ញុំចាប់ផ្ដើមរៀបចំហើយចាំការងារបន្តទៀតចាំខ្ញុំថតឲ្យបងប្អូនបានមើលទៅទៀតគុណThank you.